ដីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងនឹងបន្តមេរៀនថ្មីមួយទៀតណានិយាយអំពីសិទ្ធិនារីអញ្ចឹងដូចដែលអូនបានដឹងហើយថានារីគឺជាភេទមួយដែលមនុស្សយើងគ្រប់រូបណាតែងតែចាត់ទុកថាជាកម្លាំងទន់ខ្សោយដែលមិនអាចចូលរួមក្នុងការធ្វើកិច្ចការងារសង្គមបានដូចនឹងមនុស្សប្រុសទេពិសេសនៅក្នុងសម័យមុនណានៅក្នុងសម័យមុនគឺមិនត្រូវបានចាប់អារម្មណ៍ទៅលើនារីសម្លេងរបស់នារីត្រូវបានគេរុញច្រានត្រូវបានគេបដិសេធចោលប៉ុន្តែផ្ទុយមកវិញយើងឃើញថានារីគឺជាភេទមួយដែលយើងចាត់ទុកថាជាកម្លាំងដ៏រឹងមាំក្នុងការអភិវឌ្ឍសង្គមជាតិចឹងជាក់ស្ដែងដូចបងប្អូនឃើញរូបតំណាងដែលលោកគ្រូបានយកមកបង្ហាញនៅលើមេរៀនទី10សិទ្ធិនារីនេះហើយណារូបនេះកំពុងបង្ហាញថាតម្លៃរបស់នារីពិតជាមានសារៈសំខាន់ណាស់ក្នុងការអភិវឌ្ឍសង្គមជាតិរបស់យើងបាទចឹងមុននឹងចាប់ផ្ដើមមេរៀនថ្មីលោកគ្រូសូមធ្វើការកែកិច្ចការដែលបានដាក់ឲ្យធ្វើកាលពីមេរៀនមុនបាទណាកិច្ចការស្រាវជ្រាវរបស់បងប្អូនដែលលោកគ្រូបានដាក់ឲ្យទី1លោកគ្រូសួរថាតើមេកុលសម្ព័ន្ធជនជាតិភាគតិចគាត់មានតួនាទីយ៉ាងដូចម្ដេចខ្លះណាមេកុលសម្ព័ន្ធជនជាតិដើមភាគតិចហ្នឹងមានតួនាទីយ៉ាងដូចម្ដេចខ្លះបាទតួនាទីរបស់គាត់ទី1គឺជាអ្នកសម្របសម្រួលចំនួនរវាងគ្រួសារនានានៅក្នុងសហគមន៍នៅក្នុងកុលសម្ព័ន្ធរបស់ពួកគាត់ព្រមទាំងក្រានរំលឹកគ្រួសារទាំងអស់ឲ្យបំពេញតួនាទីចំពោះគ្រួសាររៀងរៀងខ្លួនចំពោះដូនតាណាសំតោណាក្រានរំលឹកគ្រួសារទាំងអស់ឲ្យបំពេញតួនាទីចំពោះដូនតារបស់ពួកគាត់ទី2មេកុលសម្ព័ន្ធជាអ្នកថែរក្សាប្រវត្តិសាស្ត្រគេដំណែលបន្តជាអ្នកគ្រប់គ្រងច្បាប់ទំនៀមទម្លាប់ប្រពៃណីរបស់កុលសម្ព័ន្ធបាទចឹងគាត់ជាអ្នកថែរក្សាប្រវត្តិសាស្ត្រណាគេដំណែលដែលជាអ្នកគ្រប់គ្រងច្បាប់ទំនៀមទម្លាប់ប្រពៃណីនិងជាអ្នកដែលត្រួតត្រាលើក្រមទាំងមូលណាលើកុលសម្ព័ន្ធទាំងមូលទី3គាត់គឺជាអ្នកអប់រំផ្សព្វផ្សាយវប្បធម៌ប្រពៃណីនិងភាសាដល់កូនចៅជំនាន់ក្រោយទី4មេកុលសម្ព័ន្ធមានតួនាទីក្នុងការដឹកនាំកិច្ចការគ្រប់គ្រងទឹកដីការធ្វើពិធីបុណ្យពិធីសែនព្រេននិងពិធីរៀបអាពាហ៍ពិពាហ៍ផ្សេងផ្សេងទី5មេកុលសម្ព័ន្ធមានតួនាទីក្នុងការថែរក្សាប្រវត្តិសាស្ត្រនិងព្យាបាលជំងឺចឹងមានន័យថាគាត់គឺជាគ្រូពេទ្យប្រចាំនៅក្នុងកុលសម្ព័ន្ធរបស់គាត់គាត់គឺជាអ្នកដែលយល់ដឹងអំពីវិធីក្នុងការព្យាបាលជាច្រើនដែលទាក់ទងទៅនឹងការប្រើប្រាស់ថ្នាំបែបបុរាណនៅក្នុងកុលសម្ព័ន្ធរបស់គាត់ណាសំណួរទី2សួរថាប្រសិនបើគ្មានមេកុលសម្ព័ន្ធតើសមាជិកកុលសម្ព័ន្ធនឹងមានបញ្ហាអ្វីខ្លះកើតឡើងបាទអញ្ចឹងប្រសិនបើគ្មានមេកុលសម្ព័ន្ធនោះទេសមាជិកក្នុងកុលសម្ព័ន្ធទាំងមូល
និងមានបញ្ហាកើតឡើងមួយចំនួនដូចជាទី1គឺគ្មានអ្នកគ្រប់គ្រងគ្មានអ្នកដឹកនាំនិងរៀបចំកម្មវិធីផ្សេងៗនៅក្នុងកសិកម្មរបស់ពួកគាត់ទី2នឹងបង្កឲ្យមានទំនាស់នៅក្នុងក្រុមបែកបាក់សាមគ្គីពិសេសគឺដណ្ដើមធ្វើជាមេកុលសម្ព័ន្ធណាទំនាស់គ្នាឆ្លុះគ្នារវាងការដណ្ដើមធ្វើជាមេកុលសម្ព័ន្ធទី3ធ្វើឲ្យបាត់បង់ទឹកដីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងភាសាជាងដូចដែលយើងដឹងហើយថាមេកុលសម្ព័ន្ធគាត់គឺជាអ្នកថែរក្សាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីយ៉ាងសំខាន់ពិសេសគឺជាគ្រូបង្រៀននៅភាសារបស់ពួកគាត់ទៅដល់កូនចៅចំនួនក្រោយៗទៀតគ្មានអ្នកជាបាលជំងឺគាត់គឺជាគ្រូពេទ្យគាត់គឺជាអ្នកយល់ដឹងអំពីអសុទ្ធបុរាណដែលទាក់ទងទៅនឹងការព្យាបាលបែបបុរាណរបស់ពួកគាត់ជាបើសិនជាអស់ពីមេកុលសម្ព័ន្ធគាត់នឹងបាត់បង់គ្រូពេទ្យដ៏ជំនាញម្នាក់ដែរជាបន្ទាប់ពីបានទៀងផ្ទាត់ចម្លើយរបស់ប្អូនជាមួយលោកគ្រូតើប្អូនធ្វើបានត្រូវប៉ុន្មានភាគរយដែរបាទល្អណាបាទល្អណាចម្លើយរបស់ប្អូនគឺបាទត្រូវបានភាគច្រើនបាទណាដោយសារប្អូនបានធ្វើការស្រាវជ្រាវបន្ថែមតាអញ្ចឹងបន្ទាប់មកទៀតគឺលោកគ្រូសូមបង្ហាញប្អូនអំពីមេរៀនទី10និយាយអំពីសិទ្ធិនារីណាយើងពីសិទ្ធិនារីដែលវត្ថុបំណងនៅក្នុងមេរៀនទី10នេះគឺចង់បង្ហាញឲ្យប្អូនទី1ណាតាកតោនឹងវិជាសម្បទាគឺចង់ឲ្យប្អូនចេះរៀបរាប់ពីដើមកំណើតនៃសិទ្ធិនារីអន្តរជាតិតើហេតុអ្វីបានជានាំឲ្យកើតមានទិវាសិទ្ធិនារីអន្តរជាតិនេះឡើងបំណិនសម្បទាគឺអាចឲ្យប្អូនបកស្រាយពីខ្លឹមសារស្ដីពីសិទ្ធិនារីចរិយាសម្បទាធ្វើឲ្យប្អូនមានស្មារតីក្នុងការលើកកម្ពស់សិទ្ធិនារីណាឲ្យប្អូនចេះផ្ដល់តម្លៃទៅលើនារីឲ្យស្មើនឹងបុរសដែរពាក្យកន្លឹះនៅក្នុងមេរៀនរបស់យើងទី1គឺសតិសម្បញ្ញៈណាសតិសម្បញ្ញៈមានន័យថាជាស្មារតីនិងជាសេចក្តីនឹងខ្លួនស្មារតីនិងសេចក្តីនឹងខ្លួនពាក្យថាសក្ការៈមានន័យថាការធ្វើការគោរពឬសេចក្តីគោរពនិងគ្រឿងបូជាណាគ្រឿងដង្វាយពាក្យសមធម៌មានន័យថាការប្រព្រឹត្តដោយយុត្តិធម៌ណាការប្រព្រឹត្តដោយយុត្តិធម៌ដូចយើងនិយាយថាសមភាពនិងសមធម៌យ៉ាងដែរណាបាទអញ្ចឹងសមធម៌មានន័យថាការប្រព្រឹត្តដោយយុត្តិធម៌យើងមានគោលការណ៍យ៉ាងម៉េចខ្លះដើម្បីឲ្យមានភាពយុត្តិធម៌ឧទាហរណ៍ដូចជាសមធម៌ gender និយាយអំពីភាពស្មើគ្នារវាងបុរសហើយនិងស្ត្រីបាទធ្វើម៉េចដើម្បីឲ្យមានភាពយុត្តិធម៌រវាងបុរសនិងស្ត្រីដូចជាគោលនយោបាយរបស់រដ្ឋាភិបាលដែលបានលើកកម្ពស់ឲ្យស្ត្រីមានឱកាសក្នុងការចូលរួមកិច្ចការសង្គមណានៅថ្នាក់មូលដ្ឋាននៅថ្នាក់ឃុំយ៉ាងតិចណាឲ្យបាន 40% ដែលជាមនុស្សស្រីឃើញណាបាទនេះគេហៅថាការប្រព្រឹត្តដោយយុត្តិធម៌រវាង
បុរសហើយនិងស្ត្រីពាក្យមាតុភាពមានន័យថាភាពជាម្ដាយជាមេដាណាបុគ្គលិកលក្ខណៈជាលក្ខណៈរបស់បុគ្គលម្នាក់ម្នាក់ឬជាលក្ខណៈឬជាគ្រឿងសម្គាល់អាទិភាពភាពដែលអាចធ្វើបានភាពជាចម្បងដែលយើងតែនិយាយថាជាអាចជាអាចណាអាទិភាពភាពដែលអាចធ្វើបានភាពជាចម្បងបាទវាមានន័យផ្ទុយពីពាក្យថាអត្ថិភាពអត្ថិភាពមានន័យថាភាពដែលអាចកើតឡើងណាភាពដែលអាចកើតឡើងបាទចំណែកឯពាក្យថាអាទិភាពហ្នឹងភាពដែលអាចធ្វើបានឧទាហរណ៍ដូចយើងនិយាយថាសិទ្ធអាទិភាពណាពេលយើងបើកបរគឺថារវាងរថយន្តដែលឡើងពីផ្លូវតូចមករកផ្លូវធំហើយនឹងរថយន្តកំពុងធ្វើដំណើរនៅក្នុងផ្លូវធំមួយណាមានសិទ្ធអាទិភាពមានថារថយន្តដែលធ្វើនៅលើផ្លូវបើកំពុងបើកបរលើផ្លូវធំគាត់មានសិទ្ធអាទិភាពអាតូចដែលកំពុងឡើងបើកលើផ្លូវតូចដែលកំពុងឡើងមកគឺគាត់ត្រូវទុកសិទ្ធឲ្យរថយន្តដែលកំពុងចរាចរនៅលើផ្លូវធំឃើញទេសិទ្ធអាទិភាពភាពដែលអាចធ្វើបានភាពជាចម្បងដែលគេអាចទៅមុនបានបាទប្រវត្តិនៃទិវានារីអន្តរជាតិ8មីនាចឹងហេតុអ្វីបានជានាំឲ្យមានការកកើតឡើងនៅទិវាសិទ្ធិនារីអន្តរជាតិ8មីនាថ្ងៃ8មីនាគឺជាទិវាប្រវត្តិសាស្ត្ររបស់ស្ត្រីនៅលើពិភពលោកដែលទទួលបានជោគជ័យក្នុងការតស៊ូទាមទារសិទ្ធិសេរីភាពក្នុងការពារសុខភាពនឹងការប្រឆាំងរើសអើងចំពោះនារីភេទនៅសតវត្សទី19ប្រទេសមួយចំនួននៅទ្វីបអឺរ៉ុបនិងអាមេរិកមានការរីកចម្រើនខ្លាំងក្នុងផ្នែកឧស្សាហកម្មដោយហេតុនេះទើបមានសេចក្តីត្រូវការកម្លាំងពលកម្មបន្ថែមជាបន្តបន្ទាប់ដែលចាំបាច់ឲ្យមានការចូលរួមពីស្ត្រីបន្ថែមទៀតមួយថ្ងៃមួយថ្ងៃស្ត្រីធ្វើការចាប់ពី12ទៅ14ម៉ោងក្នុងរោងចក្រតែទទួលបានប្រាក់បៀវត្សរ៍ទាបជាងបុរសស្ទើរតែមិនអាចរស់នៅបានណាអញ្ចឹងមានន័យថាក្នុងមួយថ្ងៃមនុស្សស្រីធ្វើការងារពី12ទៅ14ម៉ោងក្នុងមួយថ្ងៃលើសបុរសយើងធ្វើតែ8ម៉ោងទេក្នុងមួយថ្ងៃហើយប្រាក់បៀវត្សរ៍បែរជាទទួលបានតិចជាងបុរសដែលគាត់មិនអាចទទួលយកបានក្នុងការរស់នៅទាំងការទ្រទ្រង់ទៅលើផ្នែកសុខភាពណាហើយនឹងប្រាក់បៀវត្សរ៍ដែលធ្វើឲ្យសេដ្ឋកិច្ចគ្រួសារគាត់មិនអាចរីកចម្រើនទៅបានដូច្នេះហើយទើបសុខភាពរបស់ស្ត្រីពីមួយថ្ងៃទៅមួយថ្ងៃកាន់តែខ្សោយទៅណាកាន់តែទ្រទ្រង់ទៅនៅទីបំផុតគេបញ្ឈប់ការងារជាបន្តបន្ទាប់ដោយមានទស្សនៈថានារីមានកម្លាំងទន់ខ្សោយមិនអាចធ្វើការស្មើនឹងបរិបាកណាអញ្ចឹងហើយនៅតែគេចាត់ទុកថាស្ត្រីនឹងកម្លាំងរបស់គាត់ទន់ខ្សោយមិនអាចធ្វើការស្មើបរិបាកណាអំពើគេងប្រវាញ់ទាំងអស់ទៅលើនារីភេទនេះធ្វើឲ្យស្ត្រីទាំងអស់មានការឈឺចាប់ខ្លាំងណាស់រហូតដល់មិនអាចទ្រាំតទៅទៀតបាន
ណាបាទអញ្ចឹងក្រោយពីការធ្វើបាបលើរូបរាងកាយរបស់ពួកគាត់ដល់ការដាក់សម្ពាធទៅលើសេដ្ឋកិច្ចទៅលើពួកគាត់ធ្វើឲ្យគាត់ឈឺចាប់ហើយគាត់ទ្រាំមិនបានរហូតនាំគ្នាធ្វើចលនាប៉ះបោកណាចលនាតស៊ូមួយបាទនៅថ្ងៃ8មីនា1857ស្ត្រីដែលជាពលករនៅរោងចក្រផលិតសម្លៀកបំពាក់នៅទីក្រុងញូវយ៉កបានចេញមកតវ៉ាអញ្ចឹងគាត់ចាប់ដើមចេញក្រុមតវ៉ាដំបូងគេនៅក្នុងឆ្នាំ1857ណាប្រឆាំងចំពោះការកេងប្រវ័ញ្ចរបស់ម្ចាស់រោងចក្រសាធារណៈបាទអញ្ចឹងគាត់ចេញមុខជាសាធារណៈក្នុងការតវ៉ាហើយគាត់មិនអាចតស៊ូទៅទៀតបានប៉ុន្តែការតស៊ូទាំងអស់នេះបែរជាបរាជ័យដោយមានការបង្ក្រាបយ៉ាងព្រៃផ្សៃទៅលើពួកគាត់ណាគេធ្វើទរណកម្មគេបណ្ដេញចេញពីការងារគេបញ្ឈប់ពួកគាត់បាទណាគេលែងត្រូវការពួកគាត់ទៀតហើយបាទការគៀបសង្កត់កម្លាំងញើសឈាមកាន់តែបន្តហើយរឹតតែធ្ងន់ធ្ងរជាងមុនបន្ទាប់ពីកម្លាំងនៃការតស៊ូរបស់ពួកគាត់បាទចឹងពីមួយថ្ងៃទៅថ្ងៃការគៀបសង្កត់ការកេងប្រវ័ញ្ចទៅលើនារីភេទកាន់តែរឹតបន្តឹងខ្លាំងឡើងខ្លាំងឡើងបាទទើបមានក្រុមចលនាតស៊ូរបស់នារីបានងើបឡើងបន្តសារជាថ្មីពីមួយកន្លែងទៅមួយកន្លែងពីរដ្ឋមួយពីទ្វីបមួយទៅទ្វីបមួយបាទរហូតដល់រីករាលដាលយ៉ាងធំណាបាទទោះបីជាការតស៊ូទាមទាររបស់ពួកគាត់ការប្រឆាំងរបស់ពួកគាត់ទទួលបាននូវលទ្ធផលបរាជ័យក៏ពួកគាត់នៅតែព្យាយាមខិតខំប្រឹងប្រែងក្នុងការទាមទារណារហូតដល់ក្នុងសតចុងសតវត្សទី19នៅក្នុងឆ្នាំ1889មានចលនាតស៊ូដ៏ធំមួយទៀតនៅទីក្រុងស៊ីកាហ្គោបាទជាបន្តបន្ទាប់មាននារីអ្នកដឹកនាំចលនាតស៊ូ3រូបណាដែលជាវីរនារីដ៏ឆ្នើមបាទក្នុងនោះមានទី1គឺលោកស្រីរ៉ូសាលុចសំបួរជាជនជាតិប៉ូឡូញទី2លោកស្រីក្លារ៉ាសាគីនជាជនជាតិអាល្លឺម៉ង់ទី3លោកស្រីគ្រូបស្កាយ៉ាជាជនជាតិរុស្ស៊ីជាភរិយារបស់លោកម៉ាក់លេនីនណាដែលបានដឹកនាំក្រុមតស៊ូនារីលូត្រាទទួលបានជោគជ័យជាប្រវត្តិសាស្ត្រនៅក្នុងឆ្នាំ1910បាទចុះក្រោយពីកម្លាំងរបស់វីរៈនារីដ៏ឆ្នើមទាំង3រូបធ្វើការទៀមទាទើបទទួលបាននៅជោគជ័យជាប្រវត្តិសាស្ត្រក្នុងឆ្នាំ1910ដែលលទ្ធផលនៅពេលនោះលទ្ធផលដែលពួកគាត់ទទួលបាននៅពេលនោះគឺការយល់ព្រមពីរដ្ឋាភិបាលនិងម្ចាស់រោងចក្រសហគ្រាសណានិងម្ចាស់រោងចក្រសហគ្រាសដែលបានកំណត់ម៉ោងធ្វើការឲ្យនៅត្រឹមតែ8ម៉ោងក្នុងមួយថ្ងៃដូចគ្នាទៅនឹងបរោះហើយទទួលបានប្រាក់ពីវត្តស្មើគ្នានឹងតម្រូវឲ្យមានការគាំពារសុខភាពមាតានិងទារកបាទទោះបីជាលទ្ធផលដែលគាត់ទទួលបានតិចតួចក៏ប៉ុន្តែជាការបង្ហាញអំពីភាពជោគជ័យមួយដ៏អស្ចារ្យដែលពីមុនមក
មិនធ្លាប់មានណាដែលពីមុនមកគឺមិនធ្លាប់មានបាទចឹកចលនានៃការតស៊ូនេះចេះតែបន្តរីកធំឡើងធំឡើងរហូតដល់មានការទទួលស្គាល់សិទ្ធិនារីជាអន្តរជាតិឡើងបាទតើពាក្យថាសិទ្ធិនារីមានន័យយ៉ាងដូចម្តេចបាទអញ្ចឹងបងប្អូនសាគិតទាំងអស់គ្នាមើលថាតើពាក្យថាសិទ្ធិនារីនឹងមានន័យយ៉ាងដូចម្តេចដែលយើងតែងតែនិយាយថាសិទ្ធិនារីសិទ្ធិនារីថ្ងៃ8មីនាគឺជាទិវាសិទ្ធិនារីអន្តរជាតិបាទតែយើងបើយើងមិនដឹងអំពីខ្លឹមសារនិងអត្ថន័យនៃពាក្យថាសិទ្ធិនារីមានន័យដូចម្តេចពាក្យនេះវាគ្រាន់តែនៅក្នុងសំឡេងមួយដែលយើងបានបញ្ចេញមកខាងក្រៅតែប៉ុណ្ណោះណាហើយការគៀបសង្កត់នឹងការជិះជាន់ទៅលើនារីនៅតែបន្តមានអញ្ចឹងយើងត្រូវយល់ពាក្យថាសិទ្ធិនារីរបស់គ្នាសិទ្ធិនារីគឺសំដៅទៅលើទី1ការលើកកម្ពស់តម្លៃស្ត្រីនៅក្នុងសង្គមមានថាយើងផ្ដល់តម្លៃឲ្យស្ត្រីឲ្យបានស្មើនឹងបុរសនៅក្នុងសង្គមទាំងការសម្រេចចិត្តទាំងការចូលរួមក្នុងកិច្ចការងារផ្សេងផ្សេងណាទី2ការបង្កលក្ខណៈឲ្យស្ត្រីមានលទ្ធភាពចូលរួមគ្រប់សកម្មភាពសង្គមណាដូចដែលប្អូនបានឃើញរូបតំណាងខាងដើមអញ្ចឹងណាបាទគាត់អាចចូលរួមនៅក្នុងសកម្មភាពកីឡាគាត់អាចចូលរួមនៅក្នុងសកម្មភាពនយោបាយគាត់អាចចូលរួមក្នុងសកម្មភាពឬក៏ការធ្វើកិច្ចការងារសាធារណៈផ្សេងៗជាដើមទៀតបាទទី3សមភាព gender និងសមធម៌ gender ណាពាក្យថាសិទ្ធិនារីគឺសំដៅទៅលើភាពស្មើគ្នារវាងបុរសហើយនិងស្ត្រីនៅក្នុងសង្គមបាទទី4ជាការរំលឹកឡើងវិញពីភាពអយុត្តិធម៌ចំពោះស្ត្រីក្នុងអតីតកាលនិងការតស៊ូប្រឆាំងនានាដើម្បីស្ត្រីទទួលបានយុត្តិធម៌នៅក្នុងសង្គមបាទអញ្ចឹងទិវាសិទ្ធិនារីអន្តរជាតិ8មីនានេះគឺជាថ្ងៃរំលឹកឡើងវិញអំពីភាពឈឺចាប់របស់ស្ត្រីនៅក្នុងអតីតកាលណានិងបង្ហាញព្រមទាំងរំលឹកឲ្យពួកគាត់ចងចាំថាជាការប្រឆាំងតស៊ូរបស់ពួកគាត់ដើម្បីទទួលបានយុត្តិធម៌រហូតមកដល់សព្វថ្ងៃនេះបាទហើយមានមនុស្សជាច្រើនតែងតែគិតថាសិទ្ធិនារីគឺមានតែមួយថ្ងៃនឹងទេមានតែថ្ងៃ8មីនានឹងទេតែការពិតសិទ្ធិនារីគឺមានរាល់ថ្ងៃ365ថ្ងៃបាទសិទ្ធិនារីមានទាំងអស់ប៉ុន្តែថ្ងៃ8មីនាគឺជាថ្ងៃដ៏ពិសេសណាដែលបង្ហាញដែលរំលឹកឲ្យមនុស្សគ្រប់គ្នាចងចាំអំពីការជិះជាន់ការរំលោភបំពានទៅលើនារីភេទបាទសេចក្តីថ្លែងការណ៍ជាសកលស្ដីពីសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងសិទ្ធិនារីណាតើគោលការណ៍របស់អង្គការសហប្រជាជាតិដែលនិយាយអំពីសិទ្ធិមនុស្សតើវាតកតងទៅនឹងសិទ្ធិនារីនៅត្រង់ចំណុចណានៅត្រង់មាត្រាណាខ្លះបាទនៅក្នុងមាត្រា1ច្បាប់សិទ្ធិមនុស្សនិយាយថាមនុស្សទាំងអស់កើតមកមានសេរីភាពនិងសមត្ថភាពក្នុងផ្នែកសិទ្ធិថ្លៃថ្នូរនិងសិទ្ធិមនុស្សមានវិចារណញ្ញាណមានសតិសម្បជញ្ញៈហើយគប្បីប្រព្រឹត្តចំពោះគ្នាទៅវិញទៅមកក្នុងស្មារតីភាតរភាពណាចឹងនៅក្នុងមាត្រា1នេះគឺគេបង្ហាញអំពីភាពស្មើគ្នា
សេចក្តីថ្លៃថ្នូរដូចគ្នាសិទ្ធស្មើគ្នាមិនមាននរណាម្នាក់ដែលមានតម្លៃខ្ពស់ជាងនរណាមិនថាអ្នកមានមិនថាអ្នកក្រមិនថាមនុស្សតូចក្មេងចាស់ឬក៏ប្រុសស្រីគឺស្មើគ្នាទាំងអស់ហើយត្រូវប្រព្រឹត្តចំពោះគ្នាដូចជាបងប្អូនមាត្រា3មនុស្សម្នាក់ម្នាក់មានសិទ្ធរស់រានមានជីវិតមានសេរីភាពនិងមានសន្តិសុខផ្ទាល់ខ្លួននៅក្នុងមាត្រា3នេះបង្ហាញថាមនុស្សទាំងអស់គឺសុទ្ធតែទទួលបានការការពារនឹងមានសិទ្ធិក្នុងការរស់រានមានជីវិតមិនត្រូវបាននរណាម្នាក់ធ្វើទារុណកម្មសម្លាប់ឬក៏បង្កនៅអសន្តិសុខណាមួយសម្រាប់ពួកគាត់បំបិទសិទ្ធិសេរីភាពមិនមានជាដាច់ខាតមាត្រា7ជនគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់និងមានសិទ្ធិទទួលបានការការពារពីច្បាប់ស្មើគ្នាដោយគ្មានការរើសអើងមនុស្សគ្រប់រូបមានសិទ្ធិការពារប្រឆាំងនឹងការរើសអើងណាដែលរំលោភសេចក្តីប្រកាសនេះព្រមទាំងប្រឆាំងនឹងការញុះញង់ឲ្យមានការរើសអើងបាទអញ្ចឹងនៅក្នុងមាត្រាទី7របស់អង្គការសហជីវិតបានចែងថាមនុស្សទាំងអស់គឺមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់សិទ្ធិទទួលបានការការពារពីច្បាប់ដោយគ្មានរើសអើងអញ្ចឹងសួរថាកន្លែងនេះគេមានបានបែងចែកថាស្ត្រីនឹងមិនទទួលបានការការពារអំពីច្បាប់ដែរឬក៏អត់ទោះបីជារូបភាពដែលប្អូនមើលឃើញថានៅក្នុងសង្គមនីមួយៗតែងតែមានការរំលោភបំពានតែងតែមានការជិះជាន់ទៅលើនារីភេទដែលជាកម្លាំងទន់ខ្សោយតែងតែរងការប្រើអំពើហិង្សាអំពីបុរសអំពីស្វាមីអំពីមនុស្សនៅជុំវិញខ្លួនអំពីការរើសអើងរបស់អ្នកដទៃទៅលើពួកគាត់យ៉ាងណាក៏ដោយប៉ុន្តែជាក់ស្ដែងស្ត្រីត្រូវបានការពារដោយច្បាប់ដែលមនុស្សគ្រប់គ្នាមិនធ្លាប់បានដឹងនិងអ្នកខ្លះបានដឹងហើយប៉ុន្តែនៅតែប្រព្រឹត្តទាំងបំពានទៅលើពួកគាត់ទៅទៀតមាត្រា16មនុស្សប្រុសស្រីដល់អាយុគ្រប់ការគឺមានសិទ្ធិរៀបអាពាហ៍ពិពាហ៍និងកសាងគ្រួសារដោយមិនប្រកាន់ពូជសាសន៍សញ្ជាតិឬសាសនាមនុស្សប្រុសស្រីមានសិទ្ធិស្មើគ្នាក្នុងការរៀបអាពាហ៍ពិពាហ៍ក្នុងចំណងអាពាហ៍ពិពាហ៍និងក្នុងការរំលាយចំណងអាពាហ៍ពិពាហ៍អញ្ចឹងមាត្រាទី16នេះគឺមានថាមានន័យថាទាំងបុរសទាំងស្ត្រីគឺគាត់មានសិទ្ធិក្នុងការសម្រេចចិត្តក្នុងការជ្រើសរើសថានឹងយកអ្នកណាម្នាក់មកជាគូអនាគតរបស់ពួកគាត់មិនត្រូវបានការគំរាមកំហែងបង្ខត់បង្ខិតបង្ខំឲ្យពួកគាត់ទៅរៀបអាពាហ៍ពិពាហ៍ជាមួយនឹងមនុស្សដែលគាត់មិនបានស្រឡាញ់សម័យណាក៏ដោយបាទយើងឃើញថាភាពផ្លែកគ្នារវាងសម័យបច្ចុប្បន្នជាមួយនឹងសម័យខាងដើមរបស់យើងណាពិសេសនៅក្នុងសម័យទុំទាវដែលបងប្អូនបានឃើញតាមរយៈរឿងណារឿងទុំទាវឃើញថាម៉ែផាន់គាត់លើកតាក់ទាវឲ្យទៅអ្នកនេះឲ្យទៅមនុស្សស្រីទៅចិត្តរបស់គាត់បាទសកម្មភាពទាំងអស់នោះគឺបង្ហាញថាស្ត្រីមិនត្រូវបានការផ្ដល់សិទ្ធិឲ្យគាត់ក្នុងការជ្រើសរើសគូស្រករណាបាទអញ្ចឹងយើងត្រូវដឹងថាស្ត្រីគឺគាត់មានសិទ្ធិក្នុងការជ្រើសរើសគូស្រកររបស់ពួកគាត់ដែលគាត់គិតថាអ្នកណាម្នាក់ដែលសំខាន់ដែលអាចនឹងឲ្យគាត់ផ្ញើវាសនាទៅលើគេបានគាត់មានសិទ្ធិដូចខ្លួនឯងពិសេសមួយវិញទៀតស្ត្រីក៏មានសិទ្ធិក្នុងការដាក់
ពាក្យសុំរំលាយអពាហ៍ពិពាហ៍ករណីដែលអពាហ៍ពិពាហ៍របស់ពួកគាត់មិនអាចចុះសម្រុងជាមួយនឹងគ្នាផងដែរបាទមាត្រា21មនុស្សគ្រប់រូបមានសិទ្ធិចូលរួមគ្រប់កិច្ចការងារសាធារណៈនៃប្រទេសរបស់ខ្លួនដោយផ្ទាល់ឬតាមរយៈអ្នកតំណាងដែលបានជ្រើសរើសដោយសេរីមនុស្សគ្រប់រូបមានសិទ្ធិចូលរួមបម្រើក្នុងមុខងារសាធារណៈក្នុងប្រទេសរបស់ខ្លួនក្នុងលក្ខខណ្ឌសមភាពជាក្នុងមាត្រា21នៃអង្គការសហប្រជាជាតិបានចែងថាមនុស្សគ្រប់រូបទាំងប្រុសស្រីគឺមានសិទ្ធិក្នុងការចូលរួមរាល់កិច្ចការងារសាធារណៈនៃប្រទេសដែលខ្លួនបានរស់នៅឬបើគាត់មិនចង់ចូលរួមទេក៏គាត់មានសិទ្ធិក្នុងការជ្រើសរើសអ្នកតំណាងស្របច្បាប់តាមរយៈការបោះឆ្នោតរបស់ពួកគាត់ឲ្យធ្វើជាអ្នកតំណាងនៅក្នុងការដឹកនាំកិច្ចការងារសាធារណៈទាំងអស់នោះជំនួសឲ្យពួកគាត់ផងដែរមាត្រា23មនុស្សគ្រប់រូបមានសិទ្ធិមានការងារធ្វើជ្រើសរើសការងារដោយសេរីទទួលលក្ខខណ្ឌការងារត្រឹមត្រូវនិងពេញចិត្តនិងមានការការពារប្រឆាំងនឹងភាពអត់ការងារធ្វើមនុស្សគ្រប់រូបមានសិទ្ធិទទួលបានប្រាក់បៀវត្សស្មើគ្នាចំពោះការងារដូចគ្នាដោយគ្មានការរើសអើងអ្នកធ្វើការងារមានសិទ្ធិទទួលបានលាភសក្ការៈដោយសមធម៌និងពេញចិត្តដើម្បីធានាអត្ថិភាពរស់នៅរបស់ខ្លួននិងគ្រួសារឲ្យសមស្របនឹងសេចក្តីថ្លៃថ្នូរនៃមនុស្សនឹងត្រូវបំពេញបន្ថែមទៀតដោយមធ្យោបាយផ្សេងៗនៃការការពារផ្នែកសង្គមប្រសិនបើចាំបាច់បាទជាងនៅក្នុងមាត្រា23ដែលអង្គការសហប្រជាជាតិបានចែងមកគឺមានន័យថាមនុស្សទាំងអស់ទាំងប្រុសទាំងស្រីគឺមានសិទ្ធិមានការងារធ្វើជ្រើសរើសការងារដោយសេរីរបស់ពួកគាត់គ្មាននរណាម្នាក់ដែលត្រូវបានច្រានចោលឬក៏បដិសេធមិនអោយពួកគាត់ចូលរួមក្នុងការបំពេញកិច្ចការងារដើម្បីលើកកម្ពស់សេដ្ឋកិច្ចគ្រួសាររបស់ពួកគាត់ទេបាទហើយការទទួលបាននូវលាភសក្ការៈចឹងលាភសក្ការៈកន្លែងនេះគឺយើងបង្ហាញអំពីការទទួលបានពីស្នាដៃនៃការងាររបស់ពួកគាត់ដូចជាប្រាក់ឧបត្ថម្ភដូចជាការដំឡើងនៅតំណែងតួនាទីឋានៈរបស់ពួកគាត់បាទគឺត្រូវធ្វើឡើងដោយសមធម៌មានន័យថាធ្វើឡើងដោយស្មើគ្នាដោយមិនផ្អែកទៅលើគោលការណ៍ណាមួយប្រុសឬក៏ស្រីឬក៏មិនមានគោលការណ៍លំអៀងណាខ្សែរយៈបពួកបាទគឺត្រូវមើលទៅលើលក្ខខណ្ឌនៃការបំពេញការងារសមត្ថភាពនៃការធ្វើកិច្ចការងារបាទរបស់ពួកគាត់ហើយត្រូវបានការការពារបំពេញបន្ថែមដូចជាទៅលើសុខភាពអនាម័យសុវត្ថិភាពការងារបាទការងារដែលធ្វើដោយមានផាសុកភាពមនុស្សគ្រប់រូបមានសិទ្ធិបង្កើតសហជីពចូលរួមក្នុងសហជីពដើម្បីការពារផលប្រយោជន៍របស់ខ្លួនបាទអញ្ចឹងមានន័យថាមនុស្សទាំងអស់ទាំងប្រុសទាំងស្រីណាគាត់អាចបង្កើតសហជីពបងស្គាល់សហជីពទេ
សហជីពគឺជាតំណាងស្របច្បាប់ដែលគេបង្កើតឡើងដើម្បីការពារផលប្រយោជន៍ពិសេសគឺទៅលើកម្មករនិងកម្មការនេះការពារផលប្រយោជន៍ពីការរំលោភបំពានពីការជិះជាន់របស់ថៅកែពីសំណាក់រោងចក្រសហគ្រាសដែលគាត់ធ្វើការជាមួយបាទមាត្រា25មនុស្សគ្រប់រូបមានសិទ្ធិទទួលបានកម្រិតជីវភាពគ្រប់គ្រាន់ដើម្បីធានាសុខភាពនិងសុខុមាលភាពរបស់ខ្លួននិងគ្រួសាររួមមានចំណីអាហារសម្លៀកបំពាក់លំនៅឋានការថែទាំសុខភាពនិងសេវាសង្គមចាំបាច់ផ្សេងៗទៀតមនុស្សគ្រប់រូបមានសិទ្ធិទទួលបានការគាំពារនៅពេលគ្មានការងារធ្វើមានជំងឺពិការមេម៉ាយឬពោះម៉ាយចាស់ជរាជាដើមបាទជាងមាត្រា25នេះគឺគេបាននិយាយថាមនុស្សទាំងអស់គឺមានសិទ្ធិទទួលបានកម្រិតជីវភាពគ្រប់គ្រាន់បងយល់ពីថាកម្រិតជីវភាពគ្រប់គ្រាន់នេះមានថាគាត់មានកន្លែងជ្រកគាត់មានសម្លៀកបំពាក់សមរម្យគាត់មានអាហារហូបចុកទាំងលក្ខខណ្ឌនៃការចូលរៀនទាំងលក្ខខណ្ឌខាងសុខភាពរបស់ពួកគាត់ណាបាទនឹងគេហៅថាកម្រិតជីវភាពគ្រប់គ្រាន់ដែលជាក់ស្ដែងយើងឃើញថារដ្ឋាភិបាលគាត់មានគោលនយោបាយសមស្របដើម្បីលើកកម្ពស់ទៅលើប្រជាពលរដ្ឋទាំងប្រុសស្រីពិសេសគឺស្ត្រីនិងកុមារព្រមទាំងចាស់ជរាជនពិការនិងជនទីទ័លក្រដោយនៅក្នុងសម័យយើងនេះបងប្អូនឃើញណារដ្ឋាភិបាលខំរិះរកគ្រប់ដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីលើកកម្ពស់ទៅលើជីវភាពរបស់ប្រជាពលរដ្ឋខិតខំពង្រីកទីផ្សារសេរីដើម្បីអីដើម្បីឲ្យផលិតផលទាំងអស់នោះទៅដល់ដៃរបស់ប្រជាកសិករទៅដល់ដៃប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលដែលគាត់អាចមានលទ្ធភាពក្នុងការទទួលបានសម្ភារៈបរិក្ខារគ្រឿងឧបភោគបរិភោគទាំងអស់ក្នុងការគ្រប់គងដោះស្រាយជីវភាពរបស់ពួកគាត់បាទអញ្ចឹងទាំងអស់នេះគឺជាអីគឺជាការលើកកម្ពស់ផ្ដល់នូវកម្រិតជីវភាពគ្រប់គ្រាន់របស់ពួកគាត់ណាបាទសុខភាពពង្រីកមណ្ឌលសុខភាពទៅតំបន់ដែលប្រជាពលរដ្ឋរស់នៅឃុំ1មណ្ឌលសុខភាព1តំបន់ដាច់ស្រយាលមានបុគ្គលិកណាពេទ្យស្ម័គ្រចិត្តបាទចុះទៅដល់សហគមន៍បាទទាំងអស់នេះគឺជាការឆ្លើយតបទៅនឹងសិទ្ធិទទួលបានកម្រិតជីវភាពគ្រប់គ្រាន់មាតុភាពនិងកុមារភាពមានសិទ្ធិទទួលជំនួយនឹងការថែទាំពិសេសកុមារគ្រប់រូបទោះកើតពីឪពុកម្ដាយមានខណ្ឌស្លាក្តីគ្មានខណ្ឌស្លាក្តីទទួលបានការការពារខាងសង្គមវិជ្ជាដូចគ្នាណាមាត្រា26មនុស្សគ្រប់រូបមានសិទ្ធិទទួលបានការអប់រំហើយការអប់រំនេះគឺមិនបង់ថ្លៃយ៉ាងហោចណាស់កម្រិតបឋមសិក្សានិងការអប់រំកម្រិតមូលដ្ឋានការអប់រំបច្ចេកទេសនិងវិជ្ជាជីវៈត្រូវរៀបចំឲ្យមានជាទូទៅការអប់រំឧត្តមសិក្សាត្រូវឲ្យចូលរៀនស្មើភាពគ្នាចឹងនៅក្នុងមាត្រា26គឺមានន័យថាមនុស្សគ្រប់រូបមិនថាមកពីគ្រួសារអ្នកមានឬក៏អ្នកក្រមិនថាជាកុមារស្រីកុមារីណាឬក៏កុមារាមនុស្ស
ប្រុសឬក៏ស្រីគឺមានសិទ្ធិទទួលបានការអប់រំដូចគ្នាបាទមិនដូចនៅក្នុងសម័យដើមដែលយើងបដិសេធដែលយើងច្រានចោលមិនឲ្យកូនស្រីចូលរៀនដូចនឹងកូនប្រុសហ្នឹងអញ្ចឹងត្រូវលើកកម្ពស់កូនស្រីឲ្យបានចូលរៀនដូចនឹងកូនប្រុសដែរបាទហើយការអប់រំបច្ចេកទេសវិជ្ជាជីវៈដូចគ្នាណាកូនស្រីក៏មានសិទ្ធិក្នុងការទទួលបានការបណ្ដុះបណ្ដាលខាងវិជ្ជាជីវៈខាងបច្ចេកទេសណាកូនស្រីក៏អាចធ្វើជាជាងជួសជុលម៉ូតូបានណាមិនមែនចាំបាច់ទាល់តែកូនប្រុសទើបអាចរៀនជំនាញទាំងអស់នឹងបានណាបាទការអប់រំនៅកម្រិតឧត្តមសិក្សាឲ្យចូលរៀនបានស្មើភាពគ្នាចឹងឲ្យបងឃើញនៅកម្រិតឧត្តមសិក្សានៅសកលវិទ្យាល័យនៅមហាវិទ្យាល័យយើងឃើញនិស្សិតជាច្រើនទៅរៀននៅទីនោះហើយក៏មានមនុស្សស្រីណាសិស្សស្រីរៀននៅនឹងដែរបាទណារហូតដល់គាត់មានលទ្ធភាពទទួលអាហារូបករណ៍ទៅបន្តការសិក្សានៅក្រៅប្រទេសទៀតផងបាទជាក់ស្ដែងយើងឃើញដូចជាអូនស្រីម្នាក់ដែលជាក្មេងឬសម្រាមហើយត្រូវបានខំប្រឹងតស៊ូរហូតដល់គាត់ជោគជ័យនេះបាទនេះសបញ្ជាក់ថាសិទ្ធិរបស់ស្ត្រីគឺស្មើគ្នាទៅនឹងបុរសណាសិទ្ធិរបស់អ្នកក្រក៏ស្មើគ្នាទៅនឹងអ្នកមានណាទោះបីជាគាត់ជាអ្នករើសសម្រាមក៏ពិតមែនប៉ុន្តែការខិតខំរបស់គាត់រហូតទទួលបានជោគជ័យរហូតបានអាហារូបករណ៍បន្តការសិក្សានៅក្រៅប្រទេសមិត្រា45ការរើសអើងគ្រប់ប្រភេទប្រឆាំងនឹងនារីភេទត្រូវលុបបំបាត់ចោលការធ្វើអាជីវកម្មលើការងាររបស់នារីត្រូវហាមឃាត់បុរសនិងនារីមានសិទ្ធិស្មើគ្នាលើគ្រប់វិស័យទាំងអស់ពិសេសក្នុងអាពាហ៍ពិពាហ៍និងគ្រួសារអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលចែងក្នុងច្បាប់និងតាមគោលការណ៍ស្ម័គ្រចិត្តប្តីមួយប្រពន្ធមួយបាទអញ្ចឹងនៅក្នុងមាត្រា45គេបានបញ្ជាក់យ៉ាងច្បាស់ថាការរើសអើងប្រឆាំងទៅនឹងនារីភេទគ្រប់រូបភាពត្រូវលុបបំបាត់ចោលបាទតើសកម្មភាពណាខ្លះដែលយើងចាត់ទុកថាជាការរើសអើងជាការប្រឆាំងទៅនឹងនារីភេទសកម្មភាពណាដែលយើងចាត់ទុកថាជាការប្រើប្រាស់នៅអំពើហិង្សាទៅលើនារីភេទបាទអញ្ចឹងបើយើងនិយាយទៅដល់ពាក្យថាអំពើហិង្សាបាទប្អូនមួយចំនួនប្រហែលជាគិតថាការវាយដំច្រំធាក់តែមួយមុខឯងប៉ុន្តែជាការពិតអំពើហិង្សាណាវាមានរូបភាពច្រើនជាងនឹងបាទមានដូចជាអំពើហិង្សាលើរូបរាងកាយអំពើហិង្សាលើផ្នែកសេដ្ឋកិច្ចអំពើហិង្សាលើផ្លូវភេទនេះយើងឃើញបាទដែលយើងចែកណាបាទលើរូបរាងកាយមានដូចជាការវាដំបាទប្រើប្រាស់អំពើហិង្សាទៅលើរាងកាយរបស់ពួកគាត់ហ្នឹងបាទអំពើហិង្សាទៅលើផ្នែកសេដ្ឋកិច្ចគឺតាកតូនទៅនឹងការទុកដាក់ទ្រព្យសម្បត្តិណាតាកតូនទៅនឹងផ្នែកមួយចំនួនទៀតដែលតាកតូននឹងសេដ្ឋកិច្ចបាទអំពើហិង្សាផ្លូវភេទគឺតាកតូនទៅនឹងការបង្ខំរំលោភសិទ្ធិសន្តិវៈឬក៏ការបៀតបៀននឹងគេខ្មាស់ជាដើមហ្នឹងអញ្ចឹងរាល់ទម្រង់នៃការរើសអើងទាំងអស់នេះគឺត្រូវលុបបំបាត់ចោលពិសេសគឺការធ្វើអាជីវកម្មលើការងាររបស់នារីភេទការជួញដូរនារីភេទការបង្ខំឲ្យនារីបម្រើនៅតាមហាងស្រាការ៉ាអូខេការបង្ខំនារីឲ្យលក់ខ្លួន
បាទជាងទាំងអស់នេះគឺត្រូវលុបបំបាត់ចោលណាបរោះនិងនារីគឺមានសិទ្ធិស្មើគ្នាលើគ្រប់វិស័យទាំងអស់បាទមាត្រា46ណាអំពើលក់ដូរអំពើធ្វើអាជីវកម្មផ្នែកពេជ្រកម្មនិងអំពើអហិភិសដែលប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់នារីត្រូវហាមឃាត់ត្រូវហាមឃាត់មិនឲ្យមានការបញ្ឈប់នារីពីការងារដោយមូលហេតុមានគាត់បាទអញ្ចឹងយើងដឹងហើយថានៅក្នុងច្បាប់បានកំណត់ច្បាស់ណាស់ថាស្ត្រីមានសិទ្ធិពិសេសមួយនៅពេលដែលគាត់មានទម្ងន់មានផ្ទៃពោះត្រូវឲ្យគាត់ធ្វើការងារដែលមិនប៉ះពាល់ដល់ទារកនៅក្នុងផ្ទៃធ្វើការងារដែលមានសុវត្ថិភាពមិនបង្កឲ្យមានបញ្ហាទៅដល់ទារកនៅក្នុងផ្ទៃនៅពេលដែលគាត់សម្រាលកូនច្បាប់មាតុភាពបានកំណត់យ៉ាងច្បាស់ថានារីគ្រប់រូបមានសិទ្ធិឈប់សម្រាកពីការងាររយៈពេល90ថ្ងៃណានៅក្នុងច្បាប់ការងារបាទ90ថ្ងៃឬក៏ស្មើនឹង3ខែដែលរយៈពេលគាត់សម្រាកនេះមិនត្រូវបានកាត់ប្រាក់បៀវត្សរ៍បាទនឹងទទួលបានប្រាក់ឧបត្ថម្ភផ្សេងផ្សេងទៀតពិសេសគឺប្រាក់សម្រាប់សម្រាកកូនបាទហើយមិនត្រូវបានបញ្ឈប់គាត់ក្នុងមូលហេតុនៃគាត់សម្រាកកូនឬក៏នៅក្នុងមូលហេតុនៃគាត់មានគាត់ទេមាត្រា47មាតាបិតាមានកាតព្វកិច្ចចិញ្ចឹមថែរក្សានិងអប់រំកូនចៅជាពលរដ្ឋល្អកូនមានករណីកិច្ចចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាដែលចាស់ជរាតាមទំនៀមទម្លាប់ខ្មែរយើងចឹងមានន័យថាកូនមិនមែនភារកិច្ចដូចដែលយើងតែងតែគិតថាទម្លាក់កំហុសទៅលើម្ដាយតែម្នាក់តែម្ខាងភិកច្រើននៅក្នុងសង្គមខ្មែរយើងតែងតែគិតថាការអប់រំកូនគឺជាកាតព្វកិច្ចរបស់ម្ដាយដែលម្ដាយនៅផ្ទះជាមួយកូននៅមើលថែកូនអប់រំកូនចាស់ពេលដែលខ្លួនជាឪពុកមិនយកចិត្តទុកដាក់ពេលកូនខូចបានអីបន្ទោសទៅលើម្ដាយដែលម្ដាយមិនចេះអប់រំមិនចេះព្រានម្ដាយកូនប៉ុន្តែផ្ទុយទៅវិញណាការចិញ្ចឹមបីបាច់ថែរក្សាកូនគឺជាកាតព្វកិច្ចរបស់ឪពុកនិងម្ដាយទាំងសងខាងបាទការចូលរួមទាំងអស់គ្នាទើបធ្វើឲ្យកូនរបស់យើងបានល្អប្រសើរកាតព្វកិច្ចនិងករណីកិច្ចក្នុងការមើលថែរក្សាចិញ្ចឹមមាតាបិតាដែលចាស់ជរាភិកច្រើនយើងតែងតែដាក់បន្ទុកទៅលើកូនស្រីណាប្រសិនបើកូនគ្រួសារមួយដែលមានកូន2នាក់ប្រុសមួយស្រីមួយពេលដែលឪពុកម្ដាយចាស់ដែលគាត់មិនអាចធ្វើការងារបានបន្ទុកនៃការមើលថែការចិញ្ចឹមបីបាច់គឺតែងតែរុញច្រានទៅឲ្យកូនស្រីដែលគិតថាមានតែកូនស្រីដែលមានលទ្ធភាពក្នុងការគ្រប់គ្រងថែរក្សានិងការចិញ្ចឹមបីបាច់ថាការបំរើមាតាបិតាបានដិតដល់បានល្អជាងកូនប្រុសតែផ្ទុយពីនេះកូនប្រុសក៏ជាកូនដែលមានករណីកិច្ចចាំបាច់ណាស់ក្នុងការចិញ្ចឹមបីបាច់ថែរក្សាពុកម្ដាយផងតាអញ្ចឹងយើងកុំចាំមើលបំណាំគ្នាថាកូនស្រីកូនប្រុសណាដែលជាអ្នកអញ្ចេះដែលជាអ្នកអញ្ចោះបាទយើងត្រូវយកចិត្តទុកដាក់ទាំងអស់គ្នា
ទាំងការចិញ្ចឹមបីបាច់ការអប់រំកូនទាំងការមើលថែរក្សាឪពុកម្ដាយផងដែរចំណុចទី2យើងនិយាយអំពីទស្សនវិស័យសាសនានិងវប្បធម៌ចំពោះនារីភេទបាទអញ្ចឹងមកដល់ចំណុចនេះបាទជាចំណុចដែលសំខាន់ណាស់សម្រាប់សង្គមយើងបាទសម្រាប់សង្គមយើងបងដឹងហើយថាប្រទេសកម្ពុជាយើងគឺយើងបានប្រកាន់យកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយក្នុងគោលការណ៍នៃព្រះពុទ្ធសាសនាយើងឃើញថាមានការបែងចែកចំពោះនារីភេទមានការរើសអើងចំពោះនារីភេទមួយចំនួនបាទរើសអើងទៅណាខ្លះបែងចែកទៅណាខ្លះបាទដូចជាអីទី1យើងមើលទៅលើការរស់នៅណានៅក្នុងសង្គមខ្មែរគ្រប់វត្តអារាមទាំងអស់មិនត្រូវបានអនុញ្ញាតឲ្យកូនស្រីស្នាក់អាស្រ័យដើម្បីបន្តការសិក្សាដូចជាកូនប្រុសទេបាទជាកន្លែងនេះមួយកំពុងតែបង្ហាញអំពីទស្សនៈវិស័យរបស់សាសនាកំពុងតែរើសអើងទៅលើនារីភេទបាទកូនស្រីមិនត្រូវបានបួសជាភិក្ខុនីជាងបន្ទាប់ពីសម័យព្រះពុទ្ធសាមណគោតមមកណាក្រោយពីព្រះមេត្តារបស់ពុទ្ធសាមណគោតមព្រះនាងបច្ចាបតិគោតមីសោយទីបង្គត់អត់មានភិក្ខុនីតទៅទៀតទេណាទោះបីប្រទេសមួយចំនួនមានភិក្ខុនីក៏ដោយប៉ុន្តែការបួសនេះខ្ញុំជឿជាក់ថាមិនស្របទៅតាមច្បាប់របស់សាសនាទេពីព្រោះគ្មានគ្រូបំបួសទេមានតែការបំបួសដែលកើតឡើងដោយច្បាប់អញ្ចឹងវាស្របទៅនឹងគោលការណ៍នៅក្នុងរដ្ឋរបស់គេនៅក្នុងសង្គមរបស់គេច្បាប់របស់ប្រទេសគេប៉ុន្តែវាមិនស្របទៅនឹងច្បាប់របស់សាសនាដោយសារអីសាសនាបើតាមខ្ញុំដឹងគឺទាល់តែមានគ្រូឧបជាគ្រូបំបួសទើបយើងអាចបួសបានប៉ុន្តែភិក្ខុនីគឺបានអស់នៅក្នុងសម័យព្រះនាងបច្ចាបតិគោតមីដែលព្រះនាងអត់បានធ្វើជាគ្រូឧបជាបំបួសទៅដល់កូនស្រីស្រីចំនួនក្រោយទៀតទេបាទចំណុចទី1គឺការមិនអនុញ្ញាតឲ្យកូនស្រីបានស្នាក់អាស្រ័យនៅក្នុងវត្តដើម្បីបន្តការសិក្សាដោយកូនប្រុសការរើសអើងទី2ណាការបែងចែកដាច់ដោយឡែកពីគ្នារវាងព្រះសង្ឃហើយនឹងកូនស្រីណាណាការបែងចែកដាច់ដោយឡែកខុសគ្នានៅក្នុងសង្គមខ្មែរយើងចឹងដាច់ដោយឡែកយ៉ាងដូចម្ដេចខ្លះទី1គឺការប៉ះពាល់រវាងមនុស្សស្រីជាមួយនឹងព្រះសង្ឃកូនស្រីមិនអាចកាន់ដៃកាន់ជើងស្បង់ជីពររបស់ព្រះសង្ឃបានទេសូម្បីតែស្បែកជើងណាវត្តខ្លះដែលលោកប្រកាន់យកវិន័យបានត្រឹមត្រូវគឺស្បែកជើងរបស់មនុស្សស្រីត្រូវຕົកមួយជ្រុងមួយផ្នែកមិនឲ្យដាក់លោកឡំជាមួយនឹងព្រះសង្ឃទេបន្ទប់ទឹកនៅក្នុងវត្តបន្ទប់ទឹកសម្រាប់ព្រះសង្ឃមិនអនុញ្ញាតឲ្យកូនស្រីទៅប្រើជាមួយទេចឹងកន្លែងនេះមួយគឺកំពុងតែបង្ហាញអំពីទស្សនៈវិស័យរបស់សាសនាដែលបែងចែកដែលរើសអើងទៅលើនារីភេទដែរនេះបែងចែកនិងរើសអើងទៅលើនារីភេទដែរបាទទី3យើងមើលក្នុងសម័យពីមុននៅក្នុងប្រទេសកម្ពុជាយើងណាការអប់រំនៅតាមសាសនានៅតាមវត្តអារាមនេះដែលយើងអត់មានសាលាដូចស្បងាយកូនខ្មែរទាំងអស់ត្រូវរៀនជាមួយព្រះសង្ឃព្រះសង្ឃគឺជាគ្រូបង្រៀនអក្សរចឹងកូនខ្មែរទាំងអស់ត្រូវទៅរៀនជាមួយលោករៀនជាមួយព្រះសង្ឃបាទតនេះហើយដែលជាហេតុធ្វើឲ្យ
កូនស្រីមិនមានឱកាសទទួលបានការអប់រំខ្ពស់ដូចនឹងកូនប្រុសទេណាពីព្រោះអីបាទលក្ខខណ្ឌមួយចំនួនដូចដែលខ្ញុំបានប្រាប់អញ្ចឹងថាព្រះសង្ឃពិបាកណាស់ក្នុងការទំនាក់ទំនងជាមួយនឹងកូនស្រីណាការប៉ះពាល់ការធ្វើទរណកម្មបាទគឺមិនអាចណាអញ្ចឹងបានជាមានការបែងចែកទៅបាទមួយវិញទៀតយើងមើលទៅលើទស្សនវិស័យវប្បធម៌ចំពោះនារីភេទតើវប្បធម៌របស់ខ្មែរបានជាឥទ្ធិពលទៅលើនារីភេទយ៉ាងដូចម្តេចខ្លះណាបាទអញ្ចឹងវប្បធម៌របស់ប្រទេសកម្ពុជាយើងវប្បធម៌របស់សង្គមយើងក៏បានជាឥទ្ធិពលជាច្រើនទៅលើនារីភេទដែរបាទជាឥទ្ធិពលមួយខ្លះទី1ការជាឥទ្ធិពលទៅលើនារីភេទណាដូចជាការរើសអើងកាលពីអតីតកាលណាកាលពីសម័យមុនសម្លេងរបស់មនុស្សស្រីយុបល់របស់មនុស្សស្រីមិនត្រូវបានចាប់អារម្មណ៍ពីសំណាក់គ្រួសារឬក៏ស្វាមីរបស់ពួកគាត់គេតែងតែគិតថាមនុស្សស្រីអត់ចេះអីទេណាអញ្ចឹងមិនបាច់ចូលរួមក្នុងការសម្រេចចិត្តមិនចាំបាច់ផ្ដាល់យុបល់ទេនៅតែផ្ទះមើលថែកូនទៅបានហើយគេអញ្ចឹងបង្ហាញពីការរើសអើងមួយបាទទៅហើយមួយវិញទៀតការអប់រំបាទវប្បធម៌របស់សង្គមយើងគឺមិនផ្ដល់ឲ្យមនុស្សស្រីឯការពីសម័យមុនដែលគេតែនិយាយថាកូនស្រីណាមួយទឹកមិនជ្រៅទៅមិនឆ្ងាយស្ត្រីបង្វិលចង្ក្រានមិនជុំណាបាទអញ្ចឹងទស្សនៈខ្លះនេះគឺកំពុងតែជន់ពលិចស្ត្រីណាកំពុងតែជន់ពលិចស្ត្រីមិនអនុញ្ញាតឲ្យស្ត្រីបានចូលរួមឬក៏បានរៀនខ្ពង់ខ្ពស់ដោយកូនប្រុសគេថាមនុស្សស្រីណារៀនខ្ពស់ប៉ុណ្ណាក៏ដោយក៏កិច្ចមិនផុតពីចក្រាមណានៅតែផ្ទះមើលថែកូនចិញ្ចឹមកូនដាំបាយធ្វើម្ហូបឲ្យប្តីតែប៉ុណ្ណឹងណាចុះការរើសអើងរបស់វប្បធម៌ជប៉ុននារីការដាក់បន្ទុកមួយទៀតជាការរើសអើងរបស់វប្បធម៌យើងរបស់ចាស់បុរាណយើងគេហៅថាគំនិតចាស់ចាស់ពីដើមដែលគាត់រើសអើងទៅលើនារីភេទដែរគឺគាត់និយាយថាមិនមានកូនស្រីមួយដូចមានបង្គុណនៅមុខផ្ទះអញ្ចឹងណាបាទមានកូនស្រីដូចមានបង្គុណនៅមុខផ្ទះដូចមានប្រហុកមកពីនៅក្នុងផ្ទះហ្នឹងបាទចឹងកន្លែងនេះចង់មានន័យថាម៉េចគេចង់មានន័យថាកូនស្រីណាគឺពិបាកណាស់ក្នុងការចិញ្ចឹមបីបាច់ថែរក្សាខុសតិចតួចគឺគេងាយនឹងប្រកាន់គេងាយនឹងចាប់កំហុសណាបាទកូនប្រុសណាទុបបីប្រព្រឹត្តអំពើមិនល្អយ៉ាងណាក៏ដោយក៏គេចាត់ទុកដូចជាមាសទឹកដប់គេចាត់ទុកដូចជាគ្រាប់ពេជ្រដែលជ្រុះចូលទៅក្នុងភក់ដល់កក្រិចហើយណាភក់ច្រំដល់កក្រិចហើយគេលើកមកវិញគេលាងទឹកតាន់តិចវាស្អាតវិញហើយប៉ុន្តែកូនស្រីគេប្រៀបដូចនឹងក្រណាត់សមួយផ្ទាំងកាលណាធ្លាក់ទៅក្នុងភក់ច្រំហើយលើកមកវិញយើងបោកទឹកអត់ជ្រះទេវានៅប្រឡាក់នៅដើមនោះបាទចឹងអបប័យនៃវប្បធម៌ទាំងអស់ហ្នឹងវាបានជះមកដល់ក្នុងសង្គមយើងបច្ចុប្បន្នផងដែរបាទបងប្អូនសក្តិទាំងអស់គ្នាថាបើសិនបងប្អូនចេញពីសាលាទៅវិញហើយបងប្អូនខូចម៉ូតូបងប្អូនទុកឲ្យជាងធ្វើបងប្អូនសុំមិត្តភ័ក្តិយើងដែលជាកូនប្រុសឲ្យជូនទៅផ្ទះពេលដែលបងប្អូនជិះកាត់ភូមិតើមនុស្សចាស់ទាំងអស់ហ្នឹងនឹងសម្លឹងបងប្អូនហើយគិតយ៉ាងម៉េចខ្លះចំពោះបងប្អូនបាទគាត់ប្រហែលជាគិតថាយីកូនស្រីណានេះវើយឲ្យទៅរៀន
វាចេះទៅមានស្នេហាណាមានប្រុសដប់មកដល់ផ្ទះណាប្រហែលជាអញ្ចឹងហើយភាកច្រើនបាទអញ្ចឹងការវាតម្លៃអញ្ចឹងកូនស្រីយប់បើសិនជាប្អូនដើរលេងដាច់យប់ម៉ោង9 10ចូលផ្ទះដឹងតែអាក្រក់ណាគេយល់ថាជាក្មេងមិនល្អហ៎បាទមនុស្សស្រីបើផិតក្បត់ជាមួយនឹងបរោះណាម្នាក់ដែលធ្វើខុសអ្វីណីគេដាក់បន្ទុកគេស្ដីធន់ធ្ងរណាគេស្ដីធន់ធ្ងរបាទណាដូចពាក្យខ្មែរយើងតែងតែមានប្រើគេថាម៉េចជាស្រីក្ងោកមាសណាជាស្រីអីចេះចេះចេះចឹងទៅបាទតែកូនប្រុសវិញយើងមកទុបបីគាត់ខុសមែនណាគាត់ដើរដាច់យប់គាត់មានប្រពន្ធហើយគាត់ផិតមានប្រពន្ធចុងគាត់មានស្រីផ្សេងបាទហាក់បីដូចជាធម្មតាសម្រាប់សង្គមណាហាក់បីដូចជាធម្មតាជារឿងសាមញ្ញទៅហើយបាទនេះហើយគឺជាវប្បធម៌របស់យើងដែលជាឥទ្ធិពលទៅលើនារីភេទណាមិនត្រូវបានឲ្យតម្លៃទៅលើនារីភេទទេបាទអញ្ចឹងយើងមើលមួយទៀតណាទៅលើកត្តានៃការអប់រំវិញហេតុអ្វីបានជាយើងឃើញថាសម័យមុននារីគឺមិនអាចទទួលបានការអប់រំវែងឆ្ងាយដោយបរិសុទ្ធទេនារីមិនអាចទទួលបានការអប់រំខ្ពស់ដូចនឹងបរិសុទ្ធបាទសូម្បីតែបន្តមកដល់បច្ចុប្បន្នហ្នឹងក៏ដូចគ្នាដែរនៅតាមស្រុកតាមភូមិតាមតំបន់មួយចំនួនកូនស្រីក៏មិនមានឱកាសក្នុងការទទួលបានការអប់រំខ្ពស់ដូចនឹងកូនប្រុសដែរអញ្ចឹងហេតុផលណាហេតុផលគឺអីទី1គឺមកពីកត្តាសេដ្ឋកិច្ចណាបាទគឺដោយសារកត្តាសេដ្ឋកិច្ចនៅក្នុងគ្រួសាររបស់ពួកគាត់ក៏ថាកូនស្រីរៀននឹងចំណាយលើការសិក្សានឹងច្រើនច្រើនជាងកូនប្រុសទាំងការតុបតែងខ្លួនណាការស្លៀកពាក់របស់គាត់ការប្រើប្រាស់នូវសម្ភារៈអីផ្សេងៗគឺពិបាកណាច្រើនណាសម្ភារៈដែលគ្រប់គងឲ្យគាត់មករៀននឹងណាជិះកង់មករៀនគាត់ឆ្ងាយកូនស្រីជិះមកដល់ទាល់តែទិញម៉ូតូណាបាទគាត់ក្រមានលុយណាស់ទិញម៉ូតូឲ្យកូនមករៀនបាទជីវភាពគ្រួសារក្រីក្រជួបការលំបាកអញ្ចឹងកូនស្រីទៅធ្វើម៉េចត្រូវនៅផ្ទះណាព្រោះកូនស្រីនឹងងាយនឹងចាស់ចិត្តចាស់គំនិតជាងកូនប្រុសអញ្ចឹងកូនស្រីត្រូវនៅផ្ទះត្រូវនៅមើលថែប្អូនប្អូនត្រូវនៅធ្វើការងារជំនួសឪពុកម្ដាយទុកឲ្យឪពុកម្ដាយនឹងចេញក្រៅរកស៊ីចិញ្ចឹមគ្រួសារអញ្ចឹងកូនស្រីអាចនៅផ្ទះមើលថែគេក៏មើលថែទ្រព្យសម្បត្តិនៅក្នុងផ្ទះបានទី2ដោយសារកត្តាសាសនាបាទកត្តាសាសនាអញ្ចឹងសាសនាដូចខ្ញុំបានរៀបរាប់ខាងដើមមិញចឹងថាក្មេងស្រីមិនអាចរៀនឬមានទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងព្រះសង្ឃបានណាមិនអាចរៀនឬមានទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងព្រះសង្ឃបានណាបាទអញ្ចឹងសាសនាវាមានមិនខ្លះកាលពីសម័យមុនយើងរៀននៅវត្តព្រះសង្ឃគឺជាគ្រូបង្រៀនអញ្ចឹងកូនស្រីមិនអាចរៀនជាមួយនឹងព្រះសង្ឃបានបាទទី2សាសនានឹងយ៉ាងម៉េចទៀតសាសនាគឺជាកន្លែងឲ្យពុទ្ធបរិស័ទចិត្តឆ្ងាយជ្រកកោនពិសេសគឺសិស្សនិស្សិតដែលគាត់នៅតំបន់ដាច់ស្រយាលសិស្សនិស្សិតដែលក្រីក្រគាត់អាចទៅពំនាក់អាស្រ័យជាមួយនឹងវត្តអារាមដើម្បីបន្តការសិក្សាដើម្បីយកកន្លែងវត្តអារាមនឹងធ្វើជាទីស្នាក់អាស្រ័យដើម្បីបានឱកាសរៀនសូត្រប៉ុន្តែកូនស្រីសាសនាមិនត្រូវបានណាមិនអនុញ្ញាតឲ្យស្នាក់នៅក្នុងវត្តដើម្បីបន្តការសិក្សាដោយកូនប្រុសទេទី3ដោយសារកត្តាផ្លូវនឹងសាលារៀនចឹងមូលហេតុដែលកូនស្រីមិនអាចទទួលបានការអប់រំខ្ពស់ដូចកូនប្រុសគឺមកពីកត្តាផ្លូវហើយនឹងសាលារៀនចឹងកត្តាផ្លូវយ៉ាងម៉េចបាទផ្លូវស្ងាត់ច
ចឹងកាលណាផ្លូវស្ងាត់ឪពុកម្ដាយគាត់អត់ទុកចិត្តទេកូនស្រីទៅធ្វើដំណើរតែឯងណាជិះកាត់ពីភូមិមួយទៅភូមិមួយដើម្បីមកដល់សាលាបាទគាត់អត់មានសុវត្ថិភាពបាទសាលារៀននៅឆ្ងាយពីផ្ទះពិបាកក្នុងការរកកន្លែងស្នាក់នៅចឹងកូនស្រីបាទកាលណាចេញពីផ្ទះមកឆ្ងាយមកស្នាក់នៅផ្ទះជួលមនុស្សជាមួយបងប្អូនដើម្បីបន្តការសិក្សាបាទគឺពិបាកណាស់ណាពិបាកមែនទែនអ្នកឆ្ងាយពីភ្នែកឪពុកម្ដាយសំបីតនៅជាមួយឪពុកម្ដាយទស្សនៈវប្បធម៌នៅតែរើសអើងចំពោះនារីភេទថាពិបាកក្នុងការអប់រំពិបាកក្នុងការគ្រប់គ្រងថែរក្សាងាយនឹងរងការរិះគន់ពីអ្នកនៅជុំវិញបាទចេះសំរាមតនៅឆ្ងាយណាទី4គឺកត្តាសន្តិសុខចឹងសម្រាប់កូនប្រុសគេសុវត្ថិភាពឆ្ងាយយ៉ាងម៉េចក៏ដោយផ្លូវស្ងាត់យ៉ាងម៉េចក៏ដោយគេមានសុវត្ថិភាពច្រើនជាងកូនប្រុសណាចំណែកឯកូនស្រីវិញងាយនឹងគេអីគេបាទដូចជាករណីចាប់រំលោភករណីដូចជាការធ្វើបាបលើរូបរាងកាយអីផ្សេងផ្សេងជាដើមបាទចឹងអត់សុវត្ថិភាពណាដែលជាហេតុធ្វើឲ្យកូនស្រីនឹងត្រូវផ្អាកឬក៏បញ្ឈប់ការសិក្សាហើយនឹងទី5កត្តាទំនៀមទម្លាប់ប្រពៃណីណាកត្តាទំនៀមទម្លាប់ប្រពៃណីបាទជឿជាក់ស្ដែងនៅក្នុងសង្គមរបស់យើងអូនឃើញហើយថាកូនស្រីឆាប់ចេះដឹងជាងកូនប្រុសមែនទេឆាប់ចេះដឹងជាងកូនប្រុសដែលឪពុកនិងម្ដាយក៏ទុកចិត្តក៏ត្រូវឲ្យនៅផ្ទះមើលថែរក្សាទ្រព្យសម្បត្តិចិញ្ចឹមប្អូនចំនួនគាត់ហើយមួយវិញទៀតគឺទូបីរៀនច្រើនប៉ុណ្ណាក៏នៅតែជាមេផ្ទះនៅតែជាអ្នកដាំស្លមើលថែចិញ្ចឹមបីបាច់កូនអញ្ចឹងបាច់រៀនច្រើនពេកឲ្យតែដឹងចេះអានអក្សរខ្លះទៅបានហើយណាហើយរៀនការងារនៅក្នុងផ្ទះវិញរៀនតំដាំស្លអីផ្សេងផ្សេងទៀតហើយគូផ្សំទៅនឹងវាទស្សនៈវប្បធម៌មួយទៀតដែរគឺគំនិតចាស់ពីដើមគាត់ថាកូនស្រីកាលណារៀនចេះដឹងទៅចេះសរសេរសម្បត្តិស្នេហាចឹងអត់ល្អកុំឲ្យរៀនច្រើនពេកណាកុំឲ្យចេះសរសេរសម្បត្តិស្នេហាបាទហើយលើសពីនេះទៀតតាកតូនទៅនឹងទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងដែរណាកូនស្រីគឺឆាប់រៀបការនៅវ័យក្មេងណាតំបន់មួយចំនួនអាយុ15ឆ្នាំ16ឆ្នាំគឺឲ្យកូនរៀបការហើយផ្សំគុំកូនឲ្យរៀបការអញ្ចឹងជាហេតុធ្វើឲ្យកូនបោះបង់ការសិក្សាអ្នកខ្លះរៀនដល់ថ្នាក់ទី10ពុកម្ដាយឲ្យឈប់រៀនហើយការណាជីវភាពខ្វះខាតរៀនថ្នាក់ទី10ឲ្យកូនឈប់រៀនទៅថៃទៅរោងចក្រធ្វើការងារជួយរលុយដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារណាចំណុចទី3អនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងនិងនារីភេទអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងទៅលើនារីភេទអញ្ចឹងយើងមានអនុសញ្ញាមួយចំនួនដែលតាក់ទងទៅនឹងការលុបបំបាត់ទៅលើការរើសអើងលើនារីភេទណាបាទប៉ុន្តែគ្រូសូមផ្អាកណាបាទសូមផ្អាកមេរៀននេះត្រឹមប៉ុណ្្នឹងសិនហើយយើងនឹងបន្តមេរៀនយើងនៅវីដេអូបន្តទៀតបាទអញ្ចឹងសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ក្នុងការតាមដានអំពីការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតមកដល់ចុងបញ្ចប់នេះហើយសូមជូនពរឲ្យបងប្អូនជោគជ័យទាំងអស់គ្នាបាទសូមអរគុណ